โอเคสวัสดีน้องๆทุกท่านสวัสดีมากันช่องวิทย์โปรហើយនៅថ្ងៃនេះគឺខ្ញុំបានដូចសំណុំពររបស់បងប្អូនទាំងអស់គ្នាដែលខមមិនក្នុងវីដេអូរបស់ខ្ញុំឲ្យខ្ញុំធ្វើមុខកលាករជំនឿជាតិកម្ពុជាហ្នឹងហើយចា៎ហើយខ្ញុំបានធ្វើហើយមួយហើយគឺមុខរបស់កលាករច័ន្ទវឌ្ឍនាការអូខេអញ្ចឹងឥឡូវយើងចូលទៅមើលទាំងអស់គ្នាត្បងទៅហើយហ្នឹងហើយអូខេអូខេឥឡូវយើងត្រឡប់មកកន្លែង screen យើងវិញហ្នឹងហើយឥឡូវយើងកុំបើកហ្នឹងអូខេចេញម្ដងបែបអញ្ចឹងគឺ8-7ដល់ប៉ិតទៅចេញដល់ game ហ្នឹងគឺចេញដល់8-13តែ computer របស់ខ្ញុំគឺលក្ខណៈ bad លក្ខណៈ slow កំពូលមហា slow អញ្ចឹងលើអាការៈលេងលក្ខណៈដូច slow motion ហ្នឹងអ្នកចាំណាស់មកនៅមានថាការដូចថាភាសាខ្មែរហាត់លុយអាប់ដេតមិនអាប់ដេតទេលក្ខណៈអាប់ក្រេតកុំតែនឹងឡើងដើម្បីឲ្យលេងបានប៉ុន្តែមិនទៅខ្វល់សំខាន់គឺយើងរ៉ាន់ហ្គេមណាមួយរុញនៅលើកុំព្យូទ័រយើងគឺយើងរ៉ាន់តែនឹងទេប៉ុន្តែបងខ្ញុំគឺបេះ17គឺខ្ញុំរ៉ាន់ smooth ស្អាតបងដូច្នេះខ្ញុំធ្វើខ្ញុំធ្វើលេង8-7ក្រាប់ហ្នឹងវាស្រីងអ្នកគ្នាដែរបើថាគេអាប់ដេតថ្មីទៅវាមើលទៅដូចស្អាតអញ្ចឹងហ្នឹងហើយយើងចូលទៅមើលកលាករចាំវឌ្ឍនាការរបស់អ្នកគ្នាមកហ្នឹងខ្ញុំចូល edit player មកដល់ហើយចូលមើលនៅក្នុងក្រុមអូខេโอเคខ្ញុំធ្វើការ basic copy ពី John Terry អានេះគាត់តែជា file CVK ដែលខ្ញុំសាកល្បងខ្ញុំសាកល្បងដាក់បញ្ចូលវាទៅលើក្បងហើយតែខ្ញុំអត់លក្ខណៈដូចថាមិនទាន់បានចេញជា CVK សម្រាប់ឲ្យបងប្អូន download ទេគឺខ្ញុំនឹងចេញឆាប់ៗនេះខ្ញុំសូមអ្នកនរទាំងអស់គ្នាគ្រប់គ្រងហើយនឹងរំចាំខ្ញុំរំចាំខ្ញុំupdate upload អា CK file ហ្នឹងឲ្យអ្នកនេះប្រើទាំងអស់គ្នាហើយខ្ញុំនឹងប្រាប់ពីរបៀបតម្លើងទៀតបាទអូខេហ្នឹង John Terry ហើយយើងមានអីប្របាទនេះក៏យើងចូលតកែ name កែឈ្មោះហ្នឹងឯង name កែឈ្មោះអូខេយើងដាក់ C what ថាណាកាយើង elementary ដាក់ no មិនគេហៅឈ្មោះយើងទេខំហ្នឹងនឹងហើយអបអរកក្រោមដាក់ C.1 មកវត្តថាណាតាអូខេនេះហ្នឹងហើយហើយក្លូនវឌ្ឍនាការធំមែនតើហ្នឹងមានធំធ្វើខុសចេះតែអូខេអត់មានអីគួរចង់ហ្នឹងហើយនេះមានធីមណាស់ឲ្យតើមើលកន្លែងមើលកន្លែងកន្លែងមេតសណោលោកលេខធីរីជែនតែមកនេះធីមបង្កេតកោអញ្ចឹងទៅមើលនៅក្នុងក្រុមបង្កេតកោនេះទៀតអូ
ញ៉ាំទៅបង្កើនក៏មកពូនលើបង្កើនក៏ជាទៅមើលមានឈ្មោះស៊ីវឌ្ឍនាការអស់អូខេនេះអាចបង្កើនក៏ស្អាតមែនតើគឺក្លាកោវឌ្ឍនាការគាត់លេងតាមដោយសារវាអត់ទាន់អាប់ដេតលក្ខណៈនៅថាទោះបីជាគាត់ទៅលេងនៅក្លឹបនៅជប៉ុនក៏ដោយប៉ុន្តែលក្ខណៈទីខ្ជិលជើងដូចហ្នឹងធីមរបស់គាត់គឺនៅក្នុងប្រទេសអូខេអត់មានអីទេចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាជួយគាំទ្រវីដេអូនេះចុច like អ្នកមួយមកហើយខ្ញុំនឹងផុសCK file ឲ្យអ្នកទាំងអស់គ្នាតម្លើងលេងនៅក្នុងហ្គេមហ្នឹងទៅអូខេយ៉ាចូលដល់ណាចូលមើលមុខសាទៀតសម័យតម្រងគឺខ្ញុំអត់តាមដកដែរគឺនៅជាខ្សែការពេលហ្នឹងហើយអូខេសង្ឃឹមថាអ្នកទាំងអស់គ្នាគាំទ្រវីដេអូនេះហើយចុច subscribe អ្នកមួយខាងក្រោមវីដេអូនេះគឺបើតង់ពណ៌ក្រហមនេះគឺថា subscribe ចុចមួយទៅគឺអ្នកទាំងអស់គ្នានឹងឃើញវីដេអូខ្ញុំក្រោយទៀតអរគុណអញ្ចឹងវីដេអូនេះចប់ត្រឹមនេះបាទ